ចានេះខ្ញុំជឿថាការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលគឺដើម្បីធានាយ៉ាងណាឲ្យប្រជាពលរដ្ឋរស់នៅក្នុងប្រទេសមួយដែលមានសុខសន្តិភាពសវត្ថិភាពនិងស្ថិរភាពហើយមានការអភិវឌ្ឍបន្តទៅមុខអញ្ចឹងនេះខ្ញុំជឿថាមូលនិធិនេះគឺជាចំណែកជាការផ្ដួចផ្ដើមគំនិតមួយដ៏សំខាន់ដែលនេះខ្ញុំជឿថារាល់ការអភិវឌ្ឍទាំងអស់ទាមទារឲ្យមានការចូលរួមពីទាំងអស់គ្នាអញ្ចឹងការចូលរួមពីទាំងអស់គ្នាម្នាក់បន្តិចទៅតាមលទ្ធភាពនិងជីវភាពដែលខ្លួនមាននេះគឺជារឿងមួយសំខាន់ដើម្បីចូលរួមនៅក្នុងការអភិវឌ្ឍខេត្តនៅតាមព្រំដែនយើងទាំងអស់ដើម្បីឲ្យយើងមានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់ដើម្បីទៅដល់ទីតាំងដែលពិបាកទៅដល់ដើម្បីផ្ដល់ឱកាសឲ្យអ្នកដែលរស់នៅតាមតំបន់ព្រំដែននឹងគាត់មានឱកាសនៅក្នុងការទទួលបាននៅការអភិវឌ្ឍកាន់តែច្រើនពីព្រោះយើងជឿថានៅពេលការការពារឬក៏ទឹកដីក៏ដូចជាការចូលរួមក្នុងការអភិវឌ្ឍដែលសំខាន់ហ្នឹងគឺនៅពេលដែលខ្លួនយើងរីកចម្រើនហើយខ្លួនយើងរឹងមាំអញ្ចឹងនៅពេលខ្ញុំជឿថាកត្តាដែលសំខាន់ជាងគេគឺកត្តារបស់ប្រជាជននឹងឯងអញ្ចឹងបើសិនជាយើងចូលរួមទាំងអស់គ្នានៅក្នុងការអភិវឌ្ឍធ្វើឲ្យតំបន់ព្រំដែនទាំងអស់មានការរីកចម្រើនមានហេដ្ឋារចនាសម្ព័ន្ធដែលស្របពេលជាមួយគ្នានិងមានវិស័យផ្សេងៗទៀតដូចជាវិស័យអប់រំសុខាភិបាលនិងវិស័យនានាហ្នឹងក៏នឹងធ្វើឲ្យចំណេះដឹងមូលដ្ឋានរបស់ប្រជាជននៅក្នុងតំបន់តាមព្រំដែនហ្នឹងមានភាពរឹងមាំដែលធ្វើឲ្យគាត់ដឹងថាគាត់មានតួនាទីអីខ្លះនៅក្នុងការធ្វើអីហើយគាត់នឹងខ្ល้ายទៅជាធនធានមួយល្អរបស់ប្រទេសជាតិហើយចូលរួមនៅក្នុងការការពារផលប្រយោជន៍ក៏ដូចជាស្ថិរភាពនៅកម្ពុជាអញ្ចឹងកត្តានេះគឺជារឿងសំខាន់ត្បិតតែការចូលរួមរបស់យើងតូចម្នាក់បន្តិចម្នាក់បន្តិចមែនប៉ុន្តែនេះខ្ញុំជឿថាការចូលរួមទី1ហ្នឹងគឺបញ្ជាក់អំពីកម្លាំងសាមគ្គីដែលយើងមានកម្លាំងទី2នឹងបង្ហាញថាការចូលរួមតិចតិចក្នុងគេហៅថាទឹកប្រាក់ឬក៏ធនធានណាមួយទៅតាមលទ្ធភាពហ្នឹងគឺជារឿងសំខាន់ពីព្រោះជាក់ស្ដែងយើងបានមើលឃើញហើយថាការចូលរួមពីទាំងអស់គ្នាហ្នឹងទទួលបាននូវលទ្ធផលដ៏ធំមួយរួមមួយសម្រាប់ប្រទេសជាតិទាំងមូលហើយនេះខ្ញុំជឿថាចំណុចទី3ប្រជាជននៅតាមព្រំដែនក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែននឹងទទួលបានការអភិវឌ្ឍដែលចំណុចនេះជាចំណុចសំខាន់ដែលមិនមែនតែធានាសេចក្តីសុខុមាលភាពសម្រាប់បងប្អូននៅតាមព្រំដែនទេប៉ុន្តែទិសដៅអ្នកដែលគេហៅថានិយាយរួមគឺខ្លាចបាត់បង់ទឹកដីឬក៏ចង់ការពារទឹកដីហ្នឹងនឹងអាចធានាបាននៅនិរន្តរភាពនឹងធានាបាននៅការវិវត្តនៅតំបន់នោះតែម្ដងពីព្រោះมันមានអ្នកណាអាចការពារល្អជាងប្រជាជនដែលរស់នៅតំបន់នឹងផ្ទាល់ទៀតទេក្រៅពីរដ្ឋាភិបាលអញ្ញាធរដែនដីយើងជឿថាកម្លាំងនៃការអភិវឌ្ឍនៅក្នុងតំបន់ព្រំដែននឹងគឺជាចំណុចមួយដ៏សំខាន់នៅក្នុងការថែរក្សាយើងហៅថាអធិបតេយ្យភាពនៃដែនដីកម្ពុជាដូច្នេះកម្មវិធីនេះមូលនិធិនេះពិតជាមូលនិធិមួយដែលចូលរួមនៅក្នុងការអភិវឌ្ឍប្រទេសហើយធានាបាននៅអធិបតេយ្យភាពក៏ដូចជាការរីកចម្រើនរបស់កម្ពុជានៅក្នុងពេលអនាគតតេតងទៅនឹងកិច្ចសហប្រតិបត្តិការនេះខ្ញុំសូមអនុញ្ញាតបញ្ជាក់បន្ថែមបន្តិចតេតងទៅនឹងកិច្ចសហប្រតិបត្តិការនេះខ្ញុំជឿថាកន្លងមកដើម្បីឲ្យមានការរីកចម្រើនយើងអត់អាចរស់នៅតែម្នាក់ឯងទេហើយការសម្រេចចិត្តរបស់កម្ពុជានៅក្នុងការចូលជាសមាជិកអាស៊ានក៏ជាផ្នែកមួយសំខាន់ដើម្បីធានានូវការអភិវឌ្ឍរបស់កម្ពុជាដែរហើយក៏ឡងមកកម្ពុជាសមារតកម្មចូលក្នុងតំបន់ពិភពលោកបានយ៉ាងជោគជ័យហើយមានគេឈ្មោះហើយមានការទទួលស្គាល់ក្នុងតំបន់ហ្នឹងដោយសារកិច្ចសហប្រតិបត្តិការនេះដូចគ្នាលើសពីនេះទៀតនៅក្នុងវិស័យអប់រំនេះខ្ញុំជឿថាកន្លងមកយើងបានធ្វើការងារយ៉ាងជិតស្និទ្ធជាមួយនឹងសហគមន៍អន្តរជាតិហើយនៅក្នុងនោះក៏មានប្រទេសនៅក្នុងតំបន់និងប្រទេសជិតខាងយើងផងដែរដែលយើងតែងតែមានរៀបចំកម្មវិធីផ្លាស់ប្ដូរវប្បធម៌និងចំណេះដឹងនិងបទពិសោធន៍រវាងសិស្សនិងគ្រូក៏ជាគណៈដឹកនាំគណៈគ្រប់គ្រងឬក៏កម្រិតអន្តរជាតិផងដែរដូច្នេះហើយនេះខ្ញុំជឿថាកិច្ចសហការគ្នានេះ
ជាអ្វីមួយដែលយើងត្រូវតែធ្វើរួមគ្នាដែលយើងហៅថាកិច្ចសហប្រតិបត្តិការដែលមានន័យថាយើងធ្វើរួមគ្នាដើម្បីរក្សាប្រយោជន៍ឬក៏ភាពរីកចម្រើនរបស់ទាំងអស់គ្នាដែលយើងជាកម្ពុជាតែម្ដងការចូលរួមគឺជារឿងសំខាន់ហើយនេះខ្ញុំជឿថាដើម្បីឲ្យកម្ពុជាអភិវឌ្ឍនិងមានភាពប្រកួតប្រជែងជាមួយនឹងប្រទេសដទៃទៀតឬក៏តំបន់ឬក៏ពិភពលោកនេះខ្ញុំជឿថាយើងអាចនៅឈរតែឯងកាត់ផ្ដាច់អត់មានទំនាក់ទំនងឬធ្វើការជាមួយគ្នាទេអញ្ចឹងខ្ញុំជឿថានៅរាល់កិច្ចសហប្រតិបត្តិការទាំងអស់របស់រដ្ឋាភិបាលដែលបានធ្វើហ្នឹងតែងតែឆ្លងកាត់ការពិចារណាគិតគូរនិងរក្សានូវអត្ថប្រយោជន៍របស់ប្រជាជាតិកម្ពុជារួចជាស្រេចទៅហើយហើយទិសដៅសំខាន់មិនមែនគ្រាន់តែរក្សាអត្ថប្រយោជន៍ទេគឺដើម្បីទាញយកផលប្រយោជន៍ដើម្បីអភិវឌ្ឍប្រទេសថែមទៀតផងដូច្នេះហើយនាងខ្ញុំជឿថាអ្វីដែលសំខាន់គឺការស្វែងយល់ឲ្យបានលម្អិតអំពីកិច្ចសហប្រតិបត្តិការថាតើសេចក្តីលម្អិតនៃកិច្ចសហប្រតិបត្តិការមួយហ្នឹងមានអ្វីខ្លះហើយអនុវត្តយ៉ាងដូចម្ដេចហើយនឹងទទួលបានអត្ថប្រយោជន៍អ្វីខ្លះហើយថាតើយើងជាកម្ពុជានឹងត្រូវចូលរួមជួយគ្នាទៅវិញទៅមកលើកត្តាអីខ្លះអញ្ចឹងនាងខ្ញុំជឿថាការដែលយើងស្វែងយល់ឲ្យបានលម្អិតពីសាច់រឿងណាមួយក៏ដូចជាយល់អំពីបរិបទនៃសង្គមដែលយើងឃើញថាយើងអាចរស់នៅដាច់ដោយឡែកទេជាពិសេសនេះខ្ញុំសូមឧទាហរណ៍ថានៅក្នុងសម័យខ្មែរក្រហមដែលយើងព្យាយាមរស់នៅដោយមិនទទួលជំនួយដោយមិនសហការទៅក្រៅប្រទេសបានទូលំទូលាយនោះយើងឃើញហើយថាយើងទីបំផុតយើងជួបនៅបញ្ហាសេដ្ឋកិច្ចក៏ដូចជាសង្គ្រាមហើយដែលមិនបង្កឲ្យមានគេហៅថាភាពសុខដុមរមនាឬក៏និរន្តរភាពនៅក្នុងប្រទេសទេអញ្ចឹងហើយមានតែកិច្ចសហការកិច្ចសហប្រតិបត្តិការប៉ុន្តែរក្សានៅគេហៅថាភាពដោយឡែកពីគ្នាសិទ្ធិអធិបតេយ្យភាពរបស់គ្នានឹងគ្នាគឺជារឿងសំខាន់ដើម្បីអភិវឌ្ឍរួមគ្នាអញ្ចឹងរឿងនេះខ្ញុំជឿថាការដែលយើងដោយដោយរដ្ឋាភិបាលកំពុងធ្វើក្នុងពេលបច្ចុប្បន្ននៅក្នុងការផ្សព្វផ្សាយឲ្យបានទូលំទូលាយជូនទៅដល់សាធារណជនបន្ថែមដែលអ្វីដែលយើងបានធ្វើកន្លងមកហើយនេះគឺជាកត្តាសំខាន់ហើយខ្ញុំជឿថាការចេះនិយាយគ្នាសួរគ្នាបានច្បាស់លាស់ឬក៏ការផ្សព្វផ្សាយនឹងឲ្យបានទូលំទូលាយនេះគឺជារឿងសំខាន់ដើម្បីធ្វើយ៉ាងណាដើម្បីរក្សាសាមគ្គីភាពផ្ទៃក្នុងនឹងខ្ញុំសូមអនុញ្ញាតបញ្ជាក់ថានៅក្នុងកត្តាប្រវត្តិសាស្ត្រដោយសារនេះខ្ញុំជាពេលសិក្សាជាអ្នកសិក្សាប្រវត្តិសាស្ត្រដែរយើងមើលឃើញហើយថាប្រវត្តិសាស្ត្រទាំងកម្ពុជាទាំងពិភពលោកនៅក្នុងរយៈពេលខ្លីឬរយៈពេលវែងក៏ដោយយើងឃើញថាការបែកបាក់មិនមែនជាឬក៏ការមិនការបញ្ហាដែលកើតមកវាចែកតែងតែកើតឡើងពីការមិនទទួលបានព័ត៌មានលម្អិតឬក៏យើងអាចនិយាយថាសង្គ្រាមតែងកើតឡើងដោយសារតែភាពមិនយល់គ្នាឬក៏ដោយសារមានទិសដៅខុសគ្នាខ្វះសាមគ្គីភាពគ្នាអញ្ចឹងនេះខ្ញុំជឿថាសាមគ្គីភាពផ្ទៃក្នុងគឺជារឿងសំខាន់ដើម្បីធានានៅសុខសន្តិភាពហើយនេះខ្ញុំជឿថាមានតែការរួបរวมគ្នានឹងសាមគ្គីគ្នាដើម្បីរក្សាផលប្រយោជន៍របស់ប្រទេសជាតិរួមគ្នាទេដែលជាចំណុចមួយអាចធានានៅនិរន្តរភាពសម្រាប់កម្ពុជាដូច្នេះជារួមនេះខ្ញុំជឿថាកិច្ចខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលពិតជាបានគិតគូរយ៉ាងម៉ត់ចត់អំពីអត្ថប្រយោជន៍របស់កម្ពុជាក៏ដូចជាព្យាយាមយ៉ាងណាបង្កើនការអភិវឌ្ឍដើម្បីឈានទៅដល់ឆ្នាំ2050ឲ្យយើងក្លាយទៅជាប្រទេសអភិវឌ្ឍដែលមានន័យថាប្រជាជនទាំងមូលនឹងរស់នៅមានសេចក្តីសុខប្រកបទៅដោយវិបុលភាពនោះឯងចា៎